តាមនាយករដ្ឋមន្ត្រីលោកប្រមោះសម្បត្តិខ្ញុំក៏ហ៊ានស្បាត់ដែរខ្ញុំសូមចិត្តស្បាត់បើថាមិនពេតដូចជាអ្វីដែលខ្ញុំនិយាយពីព្រោះរឿងនេះមិនអាចយកបានបានទេនេះជាលើកទី1ដែលខ្ញុំបានលើអ្នកដែលបានឆ្លើយតបទៅនឹងការប្រមូលស្បាត់អញ្ចឹងអាដាមសុនឆៃហ៊ានស្បាត់នៅពេលដែលចំពោះការអំពាវនាវរបស់លោកហ៊ុនសែនថាហ៊ានស្បាត់ទេថាពួកគាត់លួចស្លឹកឆ្នោតអញ្ចឹងអាដាមនឹងចូលស្បាត់ជាមួយគាត់យើងខ្ញុំបានបញ្ជាក់ខ្ញុំមិនដែលបានចោទថាគណៈបកប្រជាជនលួចស្លឹកឆ្នោតទេខ្ញុំថាការបោះឆ្នោតនេះប្រព្រឹត្តទៅមិនត្រឹមត្រូវមិនយុត្តិធម៌មិនសេរីទេបាទវាមានហេតុការណ៍ច្រើនតែកើតមានតែខ្ញុំមិនដែលនិយាយថាគណៈបកប្រជាជនលួចស្លឹកឆ្នោតទេវាមានការកັບគេស្លឹកឆ្នោតនោះមិនមែនចោទគណៈបកប្រជាជនទេវាអាចមានការកັບគេដោយផ្ទាល់ពីមូលដ្ឋាននៃឃុំសង្កាត់ដែលកັບគេនិយាយទៅឲ្យគណៈបកណាអាដាមដែលអាដាមថាមានការកັບគេកັບគេទៅឲ្យគណៈបកណាអាចឲ្យជូនគាត់ផ្ទាល់ឬក៏ឲ្យគណៈបកគាត់អានោះយើងក៏មិនដឹងដែរវាត្រូវការមានស្រាវជ្រាវ